ក្នុងក្របខ័ណ្ឌនៃវិស័យអធិការកិច្ចផ្នែកត្រួតពិនិត្យរបស់យើងនេះយើងកំពុងតែធ្វើការងារហ្នឹងការធ្វើស្ថាប័នវូបនីយកម្មសម្រាប់វិស័យ institutionalization បាទគឺឲ្យមានភាពច្បាស់លាស់ភាពប៉ាន់ស្មានបានហើយមានប្រសិទ្ធភាពសិទ្ធិផលដោយការរំពឹងទុកក្នុងការអនុវត្តការងារបច្ចុប្បន្នក្របខ័ណ្ឌនៃក្រសួងអធិការកិច្ចគឺជាសេនាធិការរបស់រាជរដ្ឋាភិបាលអធិការកិច្ចរបស់រាជរដ្ឋាភិបាលដើម្បីជំរុញទៅលើការងារអភិបាលកិច្ចល្អនេះជាតួអង្គដែលត្រូវពង្រឹងគ្រប់គ្រងដឹកនាំផ្នែកអធិការកិច្ចការងារត្រួតពិនិត្យអញ្ចឹងការធ្វើស្ថាប័នវិនិយោគកម្មសម្រាប់ក្រសួងមួយហើយចុះបើការធ្វើស្ថាប័នវិនិយោគកម្មសម្រាប់វិស័យមិនវិញព្រោះការរំពឹងទុកគឺយើងត្រូវដឹកនាំវិស័យគ្រប់គ្រងច្រើនការងារនេះអញ្ចឹងវាចាំបាច់ត្រូវការទទួលខុសត្រូវខ្ពស់ភាពម្ចាស់ការទៅលើការងារទាំងអស់នេះពីយើងទាំងអស់គ្នានិយាយជារួម